អរិយបាទៀបជ័យអេតេកសោជ័យអើយអើជ័យបងអើបងបងអាក្រលីងក្រលងមិនចង់បាក់គេណាឡាយចាស់នេះតាំងមកវាតាំងកាត់ស្លាបមកឡើងទៅកំណៃនេះនៅកញ្ចក់កំណៃធម្មតានេះ